បើសុបិនឃើញកាបូបប្រេនប្រេនស្ដាប់ហើយនឹងភ្ញាក់ផ្អើលពួកកាបូបដែលរចនាម៉ូដគឺជាកាបូបប្រេនប្រេនដែលមានតម្លៃថ្លៃខ្ពស់កប់កប់កម្រឃើញក្នុងសុបិនណាស់តែបើឃើញវាមិនស្ដាប់អត្ថបទនេះអ្នកនឹងភ្ញាក់ផ្អើលម៉ាកឆានែលល្បីរួមមាន Louis Vuitton, Fendi, Prada, Marc Jacobs, Valentino, Christian Dior, Chloé និង Givenchy កាបូបទាំងនេះជាកម្មសិទ្ធិរបស់វណ្ណៈជាក់លាក់ដែលមិនមែនគ្រប់គ្នាអាចមានលទ្ធភាពទិញប្រើឡើយពេលវាកើតមានក្នុងសុបិនក៏ដូច្នោះវាពាក់ព័ន្ធនឹងការដែលយើងលះបង់ប្រាក់ដើម្បីជាប្រយោជន៍ដល់ការទទួលបានកេរ្តិ៍ឈ្មោះក្នុងចំណោមក្រសែភ្នែកមនុស្សនានាអ្នកដែលនៅជុំវិញអ្នកមានមនុស្សជាច្រើនដែលសំញែងធ្វើជាម្ចាស់កាបូបល្បីមាននោះប៉ុន្តែมันអាចមានលទ្ធភាពទិញបាននៅក្នុងក្តីសុបិនទៀតសោតប្រសិនបើអ្នកសុបិនអំពីការទិញកាបូបប្រេនវាបង្ហាញពីការច្នៃប្រឌិតខ្ពស់របស់អ្នកចរិតចូលចិត្តលក្ខណៈដើមគ្មានអ្វីคล้ายคล้ายដើម្បីគ្រាន់តែទាក់ទាញការចាប់អារម្មណ៍ចំពោះអ្នកនោះឡើយសុបិនបង្ហាញថាអ្នកមិនចូលចិត្តមនុស្សដែលមិនស្មោះត្រង់ឬមានចរិតលក្ខណៈអួតលើការពិតហើយក្តីសុបិននេះក៏អាចមានន័យផងដែរថាវាដល់ពេលដែលត្រូវប្រើភាពច្នៃប្រឌិតនិងលក្ខណៈពិសេសដល់កម្រររបស់អ្នកមកជាប្រយោជន៍ហើយនៅពេលដែលសុបិនបង្ហាញថាអ្នកបានទិញកាបូបអ្នករចនាម៉ូដដោយម៉ាកល្បីវាបញ្ជាក់ថាអ្នកបានដឹងពីសក្តានុពលនៃទេពកោសល្យពីកំណើតរបស់ខ្លួនឯងដែលអាចប្រើដើម្បីធ្វើឲ្យជីវិតប្រសើរជាងពេលបច្ចុប្បន្ននេះបានចាប់ផ្ដើមគម្រោងច្នៃប្រឌិតថ្មីមួយនិងដំណើរការល្អចំណែកសុបិនដែលឃើញកាបូបម៉ូដល្បីជាច្រើនបានបង្ហាញថាការច្នៃប្រឌិតរបស់អ្នកបញ្ចេញទេពកោសល្យជាច្រើនដែលអាចជួយអ្នកដតីឲ្យមានជីវិតប្រសើរឡើងមិនខានបុគ្គលិកកូនចៅឬមិត្តភ័ក្តិប្រសិនបើអ្នកបានឃើញក្នុងសុបិនថាខ្លួនរើសយកកាបូបប្រភេទកំពូលដូចជា Marc Chang, Prada ឬក្សៃវាមានន័យថាទេពកោសល្យរបស់អ្នកមិនអាចប្រៀបផ្ទឹមបានទេអ្នកស្ថិតនៅក្នុងចំណោមថ្នាក់មនុស្សដែលគ្រប់គ្នាកំពុងមើលមកដោយស្រេកឃ្លានលន់និងច្រណែនសុបិននេះក៏អាចជាដំណឹងផងដែរថាអ្នកនឹងទិញឬទទួលអំណោយនៅកាបូបប្រេនក្នុងជីវិតពិតឆាប់នេះអរគុណបងប្អូនទាំងអស់គ្នាប្រសិនជាបងប្អូនទាំងអស់គ្នាពេញចិត្តជាមួយវីដេអូមួយនេះសូមកុំភ្លេចចុច Like ប្រសិនជាបងប្អូនទាំងអស់គ្នាមិនទាន់បានចុច Subscribe Channel Suban Dream សូមចុច Subscribe Channel Suban Dream បន្ទប់មកទៀតសូមចុចសញ្ញារូបកណ្ដឹងសូមអរគុណ